សូមស្វាគមន៍មកកាន់វីដេអូ lesson plan ជាបន្តទៅទៀតតទៅនេះខ្ញុំនឹងបង្ហាញលោកគ្រូអ្នកគ្រូអំពី lesson plan អំពី chapter 4 unit 1 ចាសសូមលោកគ្រូអ្នកគ្រូអូសចុះមកក្រោមឬក៏មើលចុះមកក្រោមតាមខ្ញុំរួចចុច stop របស់វាហើយចម្លងតាមធ្វើជា lesson plan ងាយស្រួលក្នុងការបង្រៀនមិនចំណាយពេលវេលាយូរនោះទេចាសសូមលោកគ្រូអ្នកគ្រូតាមដានមើលមកក្រោមជាមួយខ្ញុំទាំងអស់គ្នាចឹង lesson plan របស់យើង chapter 4 unit 1មានតែប៉ុណ្្នឹងទេបាទសូមអរគុណលោកគ្រូអ្នកគ្រូហើយជាចុងក្រោយកុំភ្លេចចូលចុច like និងចុច subscribe ដើម្បីទស្សនាវីដេអូ lesson plan ជាបន្តទៅទៀតបាទសូមអរគុណ